សួស្តីអ្នកគ្នានៅក្នុងវីដេអូនេះខ្ញុំនិយាយពីករណីរបស់ក្មេងប្រុសម្នាក់ដែលគាត់បានបាត់ខ្លួនអស់រយៈពេល27ឆ្នាំក្រោយមកទើបបានគេដឹងការប៉ັດថាការបាត់ខ្លួនរបស់គាត់វាតកតងទៅនឹងករណីឃាតកម្មJacob Wedderling កើតនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ1978នៅអាមេរិកនៅក្នុងទីក្រុង San Jose Jacob រស់នៅជាមួយម៉ាក់ប៉ារបស់គេដែលគាត់មានឈ្មោះថា Paddy ហើយនិង Jerry Jacob មានបងប្អូន3នាក់ទៀតបងរបស់ Jacob ធំជាងគេនឹងមានឈ្មោះថា Amy ហើយប្អូនប្រុសរបស់ Jacob មានឈ្មោះថា Trevor និងប្អូនស្រីពៅម្នាក់ទៀតនៅក្នុងទីក្រុង San Jose ជាទីក្រុងតូចមួយមានប្រជាជនប្រហែលជាជាង2500នាក់ហើយកន្លែងហ្នឹងគឺជាកន្លែងដែលមានសុវត្ថិភាពខ្លាំងមែនទែនដូច្នេះហើយក្មេងៗអាចជិះកង់លេងពេញទាំងក្រុងតែម្ដងហើយបើនិយាយពីប៉ូលីសនៅក្នុងតំបន់ហ្នឹងវិញប៉ូលីសអត់ត្រូវការចាំបាច់យកកំភ្លើងសៀតជាប់ចង្កេះរហូតនោះទេបើនិយាយពីគ្រួសាររបស់ Wedderling វិញផ្ទះរបស់ពួកគាត់រស់នៅរៀងជាក្រុងដែរអញ្ចឹងផ្លូវដែលជិះទៅកាន់ផ្ទះគាត់ហ្នឹងវារៀងឆ្ងាយដែរផ្លូវវាក៏មិនស្អាតអីនោះទេហើយនៅសងខាងផ្លូវហ្នឹងវាមានដើមឈើស្គមស្កាយខ្ពស់ៗអញ្ចឹងទៅហើយនឹងកន្លែងខ្លះទៀតត្រូវជិះកាត់គុំព្រៃហើយនឹងចំការពោត Jacob គឺជាក្មេងប្រុសម្នាក់ដ៏គួរឲ្យស្រឡាញ់ខ្លាំងមែនទែននៅពេលដែល Jacob រៀនថ្នាក់ទី6កូននឹងចូលចិត្តមើលគេលេងបាល់ចូលចិត្តលេងបាល់ប្រភេទ Hockey វាកូនបាននៅលើផ្ទាំងតកអីចឹងណាហើយនឹងលេងបាល់បោះជាដើមនៅថ្ងៃទី22ខែតុលាឆ្នាំ1989នៅពេលព្រឹកនោះ Jacob បានភ្ញាក់ពីគេងហើយ Jacob ជាមួយនឹងប៉ាប្រគេននឹងបាននាំគ្នាទៅស្ទូចថ្មីតែពីរនាក់ឲ្យកូនទេបន្ទាប់មកក៏ត្រឡប់មកផ្ទះវិញហើយបើកម្មវិធីមើលគេប្រកួតកីឡាឲ្យកូននឹងត្រូវគ្នាមែនតែនក្រោយមកទៀតពួកគេទាំងពីរនាក់នឹងនាំគ្នាទៅជិះស្គីតកកស្ដាប់ទៅដូចសប្បាយខ្លាំងមែនតែនប៉ាស្រឡាញ់កូនខ្លាំងណាស់ប៉ានឹងនៅយប់នោះផាឌីហើយនឹងជូរីត្រូវទៅញ៉ាំអាហារពេលល្ងាចទាំងម្ដាយឪពុកនឹងត្រូវទៅញ៉ាំអាហារពេលល្ងាចនៅឯផ្ទះមិត្តភ័ក្ដិរបស់គាត់អញ្ចឹងហើយគាត់ទុកក្មេងៗ3នាក់ហ្នឹងឲ្យនៅក្នុងផ្ទះហ្នឹងគាត់ចេញពីផ្ទះនៅម៉ោង5កន្លះហើយគាត់ត្រូវជិះចម្ងាយ32គីឡូម៉ែត្រចំណាយពេល25នាទីទៅដល់ផ្ទះមិត្តភ័ក្ដិរបស់គាត់មិននិយាយពីក្មេងៗដែលនៅផ្ទះហ្នឹងវិញលើកលែងតែបងបកើតបងប្រុសរបស់គេដែលមានឈ្មោះថាអាមីបានទៅលេងផ្ទះមិត្តភ័ក្ដិរបស់គេបាត់ហើយបន្ទាប់ពីចេញពីរៀនហើយអញ្ចឹងអ្នកដែលនៅផ្ទះនឹងមានតែប្អូនស្រីពៅរបស់ Jacob ដែលមានអាយុ8ឆ្នាំហើយនឹងប្អូនប្រុសម្នាក់ទៀតដែលមានឈ្មោះថា Trevor មានអាយុ10ឆ្នាំនឹង Jacob នឹងពេលនឹងគឺគេមានអាយុ11ឆ្នាំហើយនឹងមានមិត្តភ័ក្ដិរបស់ Jacob ម្នាក់ទៀតដែលមានឈ្មោះថា Aaron Larson មានអាយុ11ឆ្នាំផងដែរពួកគេក្មេងៗទាំង4នាក់នឹងបានញ៉ាំពីសាននៅផ្ទះជុំគ្នាដោយគ្រាន់តែញ៉ាំភីសានៅផ្ទះហ្នឹងក្មេងៗមានអារម្មណ៍ថាអប់សុខអញ្ចឹងហើយក្មេងៗទាំង4នាក់ហ្នឹងចង់ជួលរឿងមើលពួកគេទៅជួលរឿងនៅឯថមសាំហើយបើសិនជាជិះកង់ពីផ្ទះគេទៅកាន់ថមសាំហ្នឹងត្រូវចំណាយរយៈពេល15នាទីបើគិតទៅវាចិតដែរវាអត់ឆ្ងាយទេគ្រាន់តែផ្លូវដែលជិះទៅហ្នឹងវាស្ងាត់មុនពេលដែល Jacob សម្រេចថាចេញពីផ្ទះហ្នឹង Jacob ក៏បានទៅទៅកាន់ម៉ាក់របស់គេដែរហើយក៏សួរថា
តើខ្ញុំអាចជិះកង់ទៅកាន់ថមសាំបានអត់ដើម្បីជួលរឿងមើលអញ្ចឹងណាបានអត់ម៉ាក់ម៉ាក់ផតជេខប់ក៏តបថាទេអត់ឲ្យទៅទេចំណែកឯ Trevor ដែលជាប្អូនប្រុសរបស់ជេខប់វិញក៏បាននិយាយដែរថាបើម៉ាក់អត់ឲ្យទៅស៊ូប៉ាវិញម្ដងមើលរបៀបលក្ខណៈថាគេជួយផ្ដល់យោបល់គ្នាអញ្ចឹងណាគេត្រូវដៃជើងគ្នាបងប្អូនគេហ្នឹងហើយ Trevor បានបន្តនិយាយទៀតថាឃើញលោប៉ាឲ្យទៅហើយបានផមមែននៅពេលដែលជេខប់ទេតកានប៉ាប៉កេម្ដងហើយសុំប៉ាប៉កេប៉ាប៉កេព្រមឲ្យទៅហើយប្រាប់ថាឲ្យយកប៉ើទៅមួយផងព្រោះយកហើយគាត់គ្រាន់តែបារម្ភថាខ្លាចកូនគាត់នឹងមើលផ្លូវអត់ឃើញមើលផ្លូវពេលយប់អត់ឃើញចឹងនិយាយទៅត្រង់ចំណុចនេះមិនបាច់វិន័យគ្រួសារមួយបាត់ហើយពេលយប់អត់ឲ្យក្មេងដើរឆ្ងាយពីផ្ទះទេដូចនិយាយតាំងពីលើចឹងថាប៉ាស្រឡាញ់កូនណាលោកផាឌីនឹងស្រឡាញ់កូនគាត់ខ្លាំងមែនតើចឹងគាត់ក៏ចេះតែតាមបដ້ອຍតាមក្មេងនឹងទៅហើយនិយាយពីក្មេងប្រុសៗវិញអត់ចង់ទុកឲ្យប្អូនស្រីពៅដែលមានអាយុ8ឆ្នាំនឹងនៅផ្ទះម្នាក់ឯងទេអញ្ចឹងហើយពួកគេក៏បានទេសុំឲ្យអ្នកជិតខាងនឹងមកជួយមើលប្អូនស្រីគេផង Trevor ហើយនឹង Jacob ហើយនឹង Aaron បានយកពៅហើយជិះកង់ទៅកាន់ Tom Sam ដែលពួកគេត្រូវជិះកង់ទៅនឹងចំណាយរយៈពេល15នាទីក្មេងៗជិះកង់នៅពេលយប់មានឮសំឡេងសត្វឮអាសំឡេងដូចសត្វរៃយំអញ្ចឹងណាសំឡេងពេលយប់ហ្នឹងហើយមានខ្យល់បក់ទៅមកតិចហើយពួកគេត្រូវជិះកាត់ចំការពោតហើយត្រូវជិះនៅលើដងផ្លូវដ៏ស្ងប់ស្ងាត់ហើយបាននិយាយពីសភាពវិញគឺងឹតឆឹងហ្មងណាមានតែពន្លឺភ្លឺចេញពីពិលតែពួកគេយកទៅនឹងតែមួយគត់ហើយខ្ញុំសរសើរហ្មងណាក្មេងៗនេះហ៊ានណាជិះកង់ពេលយប់កាត់អាផ្លូវដ៏ស្ងាត់ហើយកាត់ចំការពោទៀតនឹងឮសំឡេងសត្វយំរៃអីពេញនឹងខ្យល់បក់ត្រជាក់ភ្លើងងឹតឆឹងអត់មានភ័យទេគាត់ពួកគាត់ខ្លាហានហ្មងដូចបញ្ជាក់អញ្ចឹងថាក្មេងៗដែលគាត់ជិះកង់ហ្នឹងគាត់អត់មានខ្លាចសូម្បីតែតិចនៅពេលដែលពួកគាត់ជិះកង់ហ្នឹងនៅពេលដែលក្មេងៗជិះទៅដល់ផ្លូវ gravel driveway មិននិយាយពីរយៈពេលដែលពួកគេជិះកង់ពីផ្លូវ gravel driveway ទៅកាន់ផ្ទះពួកគេហ្នឹងត្រូវចំណាយពេលរយៈពេល3នាទីអញ្ចឹងវារៀងចិត្តដែរអញ្ចឹងនៅពេលហ្នឹងគឺនៅកន្លែងអាផ្លូវ gravel driveway ហ្នឹងមានបុរសម្នាក់ចេញមកស្កាត់ផ្លូវក្មេងៗអ្នកកំពុងជិះកង់ហ្នឹងហ្មងហើយនិយាយពីសភាពបុរសម្នាក់ហ្នឹងគាត់ពាក់ម៉ាស់ខ្មៅពាក់អាវខ្មៅសរុបជារួមមកបរិសម្នាក់នឹងគឺពាក់ខ្មៅមកឈុនហ្មងហើយនិយាយមកកាន់ក្មេងៗថាគាត់នឹងមានកំភ្លើងគាត់បានមកស្ទាក់ក្មេងៗហើយគំរាមថាគាត់មានកំភ្លើងគុំធ្វើអីបែបដែរគាត់ស្ទាក់ឲ្យក្មេងៗនឹងស្ងៀមអញ្ចឹងនៅពេលហ្នឹងបរិសម្នាក់នឹងអញ្ចឹងនៅពេលហ្នឹងបរិសអាចកំបាំងម្នាក់នឹងបានបោះកង់ក្មេងៗនឹងចោលទៅក្រៅផ្លូវអញ្ចឹងដូចរូបណាស់គ្នាឃើញចឹងកង់នឹងចោលទៅលើគុំស្មៅនឹងហើយមកនិយាយពីក្មេងៗវិញបរិសម្នាក់នឹងបានបញ្ជាឲ្យក្មេងៗចុះទៅក្នុងបលាយនឹងហើយដេកផ្កាប់មុខដោយដំបងឡាយពួកគេថាប្រហែលមានក្មេងៗណាអាយុច្រើនធំជាងគេចឹងមកប្រេងលេងអីចឹងណានៅពេលដែលបរិសពាក់ម៉ាស់នោះបានសួរទៅកាន់ Trevor ថាហេហើយនឹងអាយុម៉ែនហើយ Trevor ក៏តបថាខ្ញុំអាយុ10ឆ្នាំបរិសអ្នកនោះក៏បាននិយាយទៅកាន់ Trevor ថាងើបឡើងមកហើយរត់ទៅឲ្យបានឆ្ងាយហើយកុំងាកក្រោយឲ្យសោះប្រយ័ត្នស៊ីក្របកំភ្លើងណាប្រយ័ត្នស៊ីក្របកំភ្លើងបរិសអ្នកនោះបានសួរមកកាន់ Aaron ម្ដងថាតើអាយុម៉ែន Aaron ក៏តបថាខ្ញុំអាយុ11ឆ្នាំបរិសអ្នកនោះនិយាយដូចគ្នាអញ្ចឹងទៅកាន់ Aaron គាត់និយាយថាងើបឡើងមកហើយរត់ទៅបានឆ្ងាយកុំងាកក្រោយតែងាកក្រោយស៊ីក្របកំភ្លើងហើយ
អារ៉ុននៅពេលនោះបានហត់យ៉ាងលឿនហើយហត់ទៅឡើងតាន់ driver ដែលហត់ទៅមុនគេហ្នឹងណាពួកគេទាំងពីរនាក់បានបបួលគ្នាថានឹងត្រឡប់មកវិញនៅពេលដែលក្មេងៗទាំងពីរនាក់ហ្នឹងត្រឡប់មកវិញអត់មានឃើញបរោះចំណែកអ្នកនោះទេសំបីតា Jacob ក៏នៅទីតាំងនោះដែរមិនដឹងថាបាត់ទៅណាទេលឿនហើយលឿនម៉េចហើយនៅពេលនោះគឺនៅប្រហែលជាខ្ទង់ម៉ោង 9:20 នាទីពេលយប់ហើយក៏ជាពេលចុងក្រោយដែលពួកគេបានឃើញ Jacob នៅមានជីវិតផងដែរនិយាយពី Trevor ហើយនិង Aaron វិញបាននាំគ្នាទៅផ្ទះវិញ Aaron បានប្រាប់ទៅកាន់បងស្រី Rachel ថា Jacob បាត់ខ្លួនហើយហើយបងស្រី Rachel ហ្នឹងគឺជាអ្នកជិតខាងដែលមកមើលថែប្អូនស្រីពៅអាយុ8ឆ្នាំហ្នឹងណាហើយ Rachel នៅពេលហ្នឹងគាត់អត់មានដឹងថាតើគួរធ្វើអីទេអញ្ចឹងគាត់មានតែទេទៅកាន់ party ហើយនឹង Jerry ប្រាប់ឲ្យម៉ាក់ប៉ាគេដឹងណាថា Jacob មាននរណាម្នាក់បានយកគេហ្នឹងទៅបាត់ហើយ Rachel ក៏បានទេទៅលេខ911ផងដែរហើយឲ្យ Trevor រៀបរាប់ពីអ្វីដែលពួកគេបានជួបប្រទះដែលថាមានបរិមម្នាក់មានសម្លេងរៀងលក្ខណៈសម្លេងស្ដាប់ទៅតិចសម្លេងស្ដាប់ទៅគួរឲ្យខ្លាចណាសម្រាប់ក្មេងៗទទួលអារម្មណ៍បានដឹងថាបរិមម្នាក់ហ្នឹងជាមនុស្សគួរឲ្យខ្លាចតាមរយៈសម្លេងហ្នឹងហើយបាននិយាយពីហុករៀងវិញគឺកពុះកពោបរិមម្នាក់ហ្នឹងទៀបហុករៀងធាត់រៀងមូលកតាកតាអីចឹងទៅអំឡុងពេលដែលពួកគេជិះកង់ហ្នឹងក៏លេចរូបរាងបរិមម្នាក់នោះចេញមកមកពាំងពាក់កណ្ដាលផ្លូវអំឡុងពេលដែលពួកគេជិះកង់ហ្នឹងរាងផ្លូវពួកគេហើយជាអ្នកដែលចាប់យកចេកខប់យកទៅប៉ូលីសបានសួរទៅថាតើបរិមចម្លែកអ្នកនោះមានជិះឡានអត់ក្មេងៗហ្នឹងតបថាអត់ទេឃើញដើរមកឡើងលើផ្លូវហ្នឹងហ្មងអត់មានឃើញឡានចតនៅជិតហ្នឹងទេហើយក្មេងៗហ្នឹងក៏បានរៀបរាប់ពីលក្ខណៈខាងក្រៅរបស់ Jacob ដែរដែលថា Jacob នៅពេលដែលគេបាត់ខ្លួនហ្នឹងគេពាក់អាវកីឡាពណ៌ក្រហមហើយនៅលើអាវហ្នឹងមានសរសេរឈ្មោះ Jacob នៅលើអាវនោះដែរនឹងនិយាយពីលក្ខណៈផុសបរិសចំណែកអ្នកនោះវិញបរិសចំណែកអ្នកនោះមានពាក់ម៉ាស់ហើយនឹងពាក់ខោអាវខ្មៅមួយឈុតនឹងដៃប្រកល់វិញមានកាន់កាប់ភ្លើងដោយសារតែនៅក្នុងទីក្រុងសាជូសាបហ្នឹងអត់ដែលមានករណីបាត់ខ្លួនឬក៏ករណីឧក្រិដ្ឋកម្មអីកើតឡើងកាលពីមុននោះទេនេះគឺជាករណីទី1ដែលប៉ូលីសនៅក្នុងតំបន់ហ្នឹងប្រឹងធ្វើការស៊ើបអង្កេតជាខ្លាំងដោយដំបូងឡើយហ្នឹងប៉ូលីសបានចុះទៅផ្ទះគ្រួសារ Wedderling ដើម្បីសាកសួរ Trevor ដោយផ្ទាល់ពីព្រោះតែប៉ូលីសអត់ជឿសម្ដីពាក្យក្មេងទេប៉ូលីសគាត់ថា Trevor ហ្នឹងនិយាយអត់ប៉ិតអីចឹងណាដោយប៉ូលីសគាត់ថាទាំង Trevor ហើយនិង Aaron ហ្នឹងបានយកកំភ្លើងទៅប្រេងលេងហើយពួកគាត់គាត់ថាក្មេងៗហ្នឹងជ្រុលដៃសម្រាប់ Jacob អីចឹងទៅទើប Trevor បានប្រដិតរឿងឡើងដើម្បីការពារខ្លួនឯងលាក់បាំងការប៉ិតដែរបានកាត់ឡើងអីចឹងណាត្រង់ចំណុចហ្នឹងវាជារឿងធម្មតាឯដែរមនុស្សធំមិនសូវជាជឿពាក្យសម្ដីក្មេងៗភ្លាមៗនោះទេបន្ទាប់ពី Jacob បានបាត់ខ្លួនអស់45នាទីនៅម៉ោង 10:45 នាទីពេលយប់នោះគេចាប់ដើមដើរស្វែងរក Jacob ភ្លាមៗតែម្ដងដើរចេញស្វែងរកលក្ខណៈខ្នាតធំហ្មងណាមានទាំងក្រុមពន្លត់អង្គីភ័យមានមនុស្សស្ម័គ្រចិត្តជាច្រើនមានទាំងអ្នកធ្វើការផ្នែកច្បាប់ហើយនិងប៉ូលីសផ្សេងៗទៀតមានទាំងប៉ូលីសជិះ helicopter ចេញស្វែងរកពីពេញកន្លែងដែលជាខំបានបាត់ខ្លួននោះអ្វីដែលពួកគាត់រកឃើញហ្នឹងរកឃើញបានត្រឹមតែដានស្បែកជើងហើយនិងដានកង់ឡាននៅកន្លែងកើតហេតុនោះតែប៉ុណ្ណោះនៅថ្មអាកន្លែងលើផ្លូវ driveway ហ្នឹងណាមានបរិមម្នាក់ដែលគាត់មានឈ្មោះថា Dan
គាត់ជាអ្នករស់នៅក្នុងតំបន់នោះដែរហើយនិយាយពីផ្ទះគាត់វិញនៅចុងផ្លូវ driveway ហ្នឹងនៅវេលាម៉ោង9យប់គាត់និយាយថាគាត់បានឮសំឡេងឆ្កែព្រុសខ្លាំងមែនតើគាត់បាននិយាយថាគាត់បានងាកទៅមើលប្អូនដែរគាត់ងាកទៅមើលក្រៅប្អូនហ្នឹងឃើញមានឡានមួយបើកភ្លើងធម្មតានិយាយម៉ាត់ទៅនៅកន្លែងហ្នឹងដូចនៅសុកស្រែចឹងងឹតឆឹងហ្មងអាពេលយប់នៅជំនាន់ហ្នឹងគាត់ងាកតាមប្អូនមើលទៅក្រៅផ្ទះរបស់គាត់ទៅឃើញមានឡានបើកភ្លើងជិះកាន់អញ្ចឹងយើងមើលទៅវាលិចធ្លោវាភ្លឺតាឡានហ្នឹងហ្មងឃើញមានឡានបើកភ្លើងជិះចូលទៅកាន់ផ្លូវ driveway ហើយមុនហ្នឹងមិននិយាយថាផ្ទះគាត់ហ្នឹងនៅចុងផ្លូវ driveway អញ្ចឹងអ្នកជិះចេញចូលអីគាត់ឃើញទាំងអស់ហ្នឹងហើយលោកដានហ្នឹងគាត់បាននិយាយទៅថាគាត់អត់ចាប់អារម្មណ៍ទេគាត់ក៏ចូលដេកទៅមួយសន្ទុះក្រោយមកគាត់ក៏បានឮសំឡេងឆ្កែព្រុសម្ដងទៀតគាត់ក៏អឺតមើលតាមប្អូនហើយក៏ឃើញមានបរិះប្រមាណអ្នកកាន់ពិលមហៀងអឺតលើមនៅជិតផ្ទះរបស់គាត់នៅជិតអាកន្លែងគំនរដាក់អុសហ៎គាត់គិតក្នុងចិត្តថាប្រហែលជាមានគេចង់មកលួចអុសរបស់គាត់ទៅទើបគាត់ចុះមកនិយាយតទៅជាមួយនឹងបរិះប្រមាណអ្នកនោះទៅតាមពិតទៅអ្នកដែលកាន់ពិលប្រមាណអ្នកហ្នឹងគឺជាប៉ូលីសសោះហើយដេនថាមិនអីទេគាត់អាចជួយបានពីព្រោះតែប៉ូលីសនៅពេលហ្នឹងនៅពេលដែលប៉ូលីសចុះមកជួយហើយចឹងហ៎ហើយដេនក៏លែងសង្ស័យទៀតដែរដេនក៏និយាយថាប៉ូលីសណានៅពេលហ្នឹងដេនក៏បានតបវិញដែរថាគាត់អាចជួយបានហើយដេនក៏បានបញ្ជាក់ទៀតដែរថាអាកាសស្ថាននៅក្រោយផ្ទះគាត់ហ្នឹងបើចង់ចូលហៅមើលអាចចូលហៅមើលបានអត់អីទេនៅថ្ងៃបន្ទាប់មកទៀតមនុស្សដែលរស់នៅក្នុងសហគមន៍ហ្នឹងបាននាំគ្នាចេញស្វែងរកពេញទាំងក្រុងសែតចុះសែតហ្នឹងតែម្ដងនិយាយទៅពីព្រោះតាក្រុងហ្នឹងវាយ៉ាងតូចដែរវាអត់ធំទេមនុស្សនៅក្នុងសហគមន៍ហ្នឹងសហការគ្នាបានល្អមែនតើចេញជួយដើររមិនថែមតែប៉ុណ្្នឹងទេចេញផ្សព្វផ្សាយព័ត៌មានស្វែងរកនៅលើមេឌៀនៅលើព័ត៌មានផ្សេងៗតាមទៀតមានមនុស្សជាច្រើនបានមកផ្ទះរបស់គ្រូសា Wedling ឃើញលោមានអីជួយបានអីចឹងណាហើយក៏មានប៉ូលីស FBI ជាង100នាក់ចូលរួមនៅក្នុងករណីហ្នឹងដែរករណីនេះវាធំខ្លាំងមែនតើហ្មងដល់ថ្នាក់មាន FBI រហូតដល់100នាក់មានមនុស្សប្រហែលជាជាង1000នាក់ឈរកាន់ដៃគ្នានៅលើផ្លូវនៅលើអាផ្លូវដែលជិះខប់បានបាត់ខ្លួនហ្នឹងហ៎ពួកគេឈរកាន់ដៃគ្នានៅពេញមួយផ្លូវហ្នឹងហ្មងណារបៀបថាឈរកាន់ដៃគ្នាជាខ្សែតាមដងផ្លូវហ្នឹងណាឈរឡើងវែងតែកឹតមើលមើល1000នាក់ច្រើនអ្នកមែនតើមិនថាទៅប៉ុណ្ណឹងទេមានមនុស្សស្ម័គ្រចិត្តជាង1000នាក់ផ្សេងទៀតដើម្បីស្វែងរកជិះខប់មានទាំងហេលីកอปเตอร์មានទាំងអ្នកជីយុនជីជីកតុំរយឯហ្នឹងហើយនឹងប៉ូលីសជីច្រើនអ្នកទៀតប៉ុន្តែជាលទ្ធផលពួកគាត់នៅតែមិនអាចរកឃើញពីនំរយរបស់ជេខប់សំបីតាមបន្តិចគ្រួសាររបស់ Wedling គាត់តែងតែចេញមុខនិយាយអំពីការបាត់ខ្លួនកូនរបស់គាត់ជារៀងរាល់ថ្ងៃដើម្បីជំរុញឲ្យមានការស្វែងរកជាបន្តបន្ទាប់រហូតដល់ឆ្នាំ2016ការស្វែងរកលឿននឹងគឺជាលក្ខណៈទងទាយធំតែម្ដងសម្រាប់ករណីបាត់ខ្លួនរបស់ Jacob គេបានធ្វើការស្វែងរករហូតដល់70,000ដងតាំងពីពេលដែល Jacob បានបាត់ខ្លួនមកសរុបជារួមមកគឺ70,000ដងហើយនេះគឺជាករណីបាត់ខ្លួនដែលចេញយុទ្ធនាការធ្វើការស្វែងរកធំជាងគេបំផុតប្រចាំប្រវត្តិសាស្ត្រនៅក្នុងប្រទេសអាមេរិកប៉ុន្តែទោះបីជាចំណាយពេលជាច្រើនឆ្នាំមកហើយនៅតែមិនអាចរកជនសង្ស័យណាម្នាក់តទៅសោះដែលម្លឹកទៅពេលក្រោយវិញកាលពីនៅក្នុងឆ្នាំ2002មានលោកប៉ូលីសម្នាក់ដែលគាត់មានឈ្មោះថាចនសិនណាកាលនោះគាត់ឈរឈ្មោះជាមេប៉ូលីស
គាត់ជាមួយនឹងកូនចៅរបស់គាត់ដបងឡាយណាគាត់បានសង្ស័យបរិសម្នាក់ដែលថាបរិសម្នាក់ហ្នឹងជាអ្នកចាប់ខ្លួន Jacob ហើយប្រហែលជាបរិសម្នាក់ហ្នឹងចាប់ខ្លួន Jacob ហ្នឹងចូលទៅក្នុងឡានហើយជិះឡានបាត់ទៅប៉ុន្តែនៅក្នុងឆ្នាំ2004លោកចនជាមួយនឹងកូនចៅរបស់គាត់បានគិតថាអ្នកចាប់ចម្រិត Jacob នោះប្រហែលជាមិនជិះឡានទេប្រហែលជាដើរដោយថ្មើរជើងបានន័យថាចេះប្រហែលជាបរិសម្នាក់នោះរស់នៅជិតកន្លែងដែល Jacob បានបាត់ខ្លួននោះហើយទើបនៅពេលនោះប៉ូលីសបានសង្ស័យទៅលើលោក Dan ដែលលោក Dan គាត់រស់នៅចុងផ្លូវ Gravel Drive ប៉ូលីសចាប់ផ្ដើមធ្វើការស៊ើបអង្កេតដើម្បីបញ្ជាក់ថា Dan ហ្នឹងគឺពិតជាអ្នកចាប់ Jacob ហើយរហូតដល់ថ្ងៃទី30ខែ6ឆ្នាំ2010ខាងក្រុមប៉ូលីស FBI បានទៅឆែកឆេរនៅជុំវិញបរិវេណផ្ទះរបស់ Dan ប៉ូលីសបានរកឃើញផើងទទេដែលកប់នៅក្នុងដីកន្លែងដែលប៉ូលីសរកឃើញហ្នឹងគឺរកឃើញនៅកន្លែងដុតឈើកន្លែងដុតអុសហ៎និយាយទៅស្ថានភាពនៅពេលហ្នឹងប៉ូលីសបានទៅជីកគាស់កកាយផ្ទះផោដេនហ្នឹងពេញនឹងតែម្ដងនៅពេលនោះហើយបានធ្វើឲ្យព័ត៌មានហ្នឹងផ្ទុះខ្លាំងមែនតើហើយបាននិយាយពីមុខរបស់ដេនណាប៉ូលីសបានសបផ្សាយអញ្ចឹងហើយដេនខ្លាចទៅជាផ្ទាំងស៊ីបនៅគ្រប់ទីកន្លែងនិយាយសរុបទៅជីវិតរបស់ដេននៅពេលនោះគាត់ស្អុយឈ្មោះបាត់ហើយដោយសារតែគាត់ខ្លាចទៅជាជនសង្ស័យចម្បងនៅក្នុងការបាត់ខ្លួនរបស់ Jacob ដេនគាត់ត្រូវបានរងការចោទប្រកាន់អស់រយៈពេល15ឆ្នាំនៅក្នុងកៅភ្នែកមនុស្សទូទៅដែលគេមើលមកគាត់ហ្នឹងគឺជាជនល្មើសបាននិយាយពីសភាពដេនដែលគាត់រស់នៅគាត់រស់នៅជាមួយនឹងម៉ាក់ប៉ារបស់គាត់អញ្ចឹងបើសិនជាគាត់ធ្វើអីមួយម៉ាក់ប៉ារបស់គាត់ប្រកាសជាដឹងហើយវាអត់មានអីត្រូវលេអីចង់និយាយចឹងណាហើយដេនគាត់បានទៅសេរីប្រាប់ពីអារម្មណ៍របស់គាត់គាត់បានរិះគន់អំពីអ្វីដែលមនុស្សជុំវិញខ្លួនដែលមនុស្សគ្រប់គ្នាហ្នឹងចាប់ទុកថាគាត់ដូចជាជនល្មើសទាំងដែលគាត់ពិតជាមិនបានធ្វើអ្វីអាក្រក់សូម្បីតែបន្តិចវាជារឿងសែតខ្លាំងដែរដែលដេនក៏ត្រូវបានគេចោទប្រកាន់ទាំងដែលគាត់នឹងជាអ្នកចូលរួមជួយដើរស្វែងរក Jacob និយាយទៅអាណិតដេនខ្លាំងមែនតើគាត់ត្រូវទទួលរងថ្មបាក់និយាយមកកាន់ឆ្នាំ2015ថ្ងៃទី28ខែ10គេបានរកឃើញជនសង្ស័យថ្មីម្នាក់ទៀតដែលជនសង្ស័យថ្មីនឹងគាត់មានឈ្មោះថា Danny Henrich ខ្ញុំសូមហៅគាត់ថា Danny ដោយ Danny គេបានចាប់ខ្លួនគាត់នឹងដោយសារតែខាងប៉ូលីសរកឃើញថា DNA របស់ Danny នឹងវាត្រូវគ្នាទៅនឹងករណីបាត់ខ្លួនរបស់ក្មេងប្រុសម្នាក់ទៀតដែលក្មេងប្រុសម្នាក់ទៀតមានឈ្មោះថា Jared Skell ហើយ Jared នឹងគាត់ក៏បានបាត់ខ្លួននៅក្នុងតំបន់ម្ដុំនឹងដែរប៉ូលីសបានពិនិត្យមើល DNA ដែលរកបានពីកៅអៅរបស់ Jared នឹងយកទៅពិនិត្យជាមួយនឹង DNA របស់ Danny ទៅឃើញថាត្រូវគ្នានិយាយមកដល់ពេលក្នុងឆ្នាំ2015ហ្នឹងនិយាយពេលហ្នឹងគាត់បានខ្លាចទៅជាមនុស្សធំពេញវ័យហើយចារិតគាត់បានប្រាប់ទៅកាន់ប៉ូលីសថាគាត់ត្រូវបានគេចាប់ខ្លួនហ្នឹងកាលពេលដែលគាត់អាយុ12ឆ្នាំគាត់បានបាត់ខ្លួននៅថ្ងៃទី13ខែមករាឆ្នាំ1989ហើយការដែលគាត់បាត់ខ្លួនហ្នឹងគឺវាកើតឡើង9ខែមុនករណីរបស់ Jacob គាត់បានបាត់ខ្លួននៅឯ Cold Spring ហើយតំបន់ហ្នឹងវានៅជិតផ្ទះរបស់គ្រួសារ Wedderling ដែរនៅថ្ងៃដែល Jared គាត់បាត់ខ្លួនហ្នឹងគាត់បានទៅជិះស្គីលេងជាមួយមិត្តភក្តិរបស់គាត់
បន្ទាប់ពីចារ៉េតទៅជិះស្គីលេងជាមួយមិត្តភក្តិហើយចារ៉េតបានទៅហាងកាហ្វេទៅផឹកអីនឹងម៉ាស្ទូក្រោយមកពេលដែលចារ៉េតនៅក្មេងនឹងជាមួយមិត្តភក្តិគេហ្នឹងក៏បាននាំគ្នាបង្ហាយផ្លូវគ្នាមកផ្ទះរៀងខ្លួនហើយចារ៉េតនៅពេលនោះគឺត្រូវដើរមកផ្ទះវិញតាមម្នាក់ឯងទេអំឡុងពេលដែលចារ៉េតដើរនៅតាមផ្លូវហ្នឹងមានបរិមម្នាក់បើកឡានពណ៌ខៀវហើយមកសួរចារ៉េតថាឲ្យជួយដឹកទៅផ្ទះអត់ប៉ុន្តែចារិតគ្នារៀងសាក់ស្ទើគ្នាមិនមែនឡើងជិះឡាននោះទេប៉ុន្តែបរោះម្នាក់នោះនៅតែជិះឡានមកតាមហើយចុះពីលើឡានបរោះចំណែកម្នាក់នោះបានចុះពីលើឡានហើយយកកំភ្លើងមកភ្ជុំចារិតគំរាមឲ្យចារិតនឹងឡើងទៅលើឡានរបស់គាត់ដោយសភាពចារិតនៅពេលនោះគ្នានៅក្មេងអញ្ចឹងក៏រៀងភ័យដែរនៅពេលដែលមានមនុស្សធំយកកំភ្លើងមកគំរាមអញ្ចឹងចារិតក៏បានដើរចូលទៅក្នុងឡានហើយបរិះចំឡែងម្នាក់នោះបានប្រាប់ទៅថាឲ្យអង្គុយនៅកៅអីខាងក្រោយហើយដេបកាប់មុខចុះទៅបន្ទាប់មកបរិះចំឡែងម្នាក់នោះបានឡើងទៅលើឡានហើយដឹកចារ៉េតហ្នឹងអស់រយៈពេលប្រហែលជា10ទៅ15នាទីនៅពេលនោះដែរចារ៉េតគាត់មិនមែនល្ងងទេគាត់ព្យាយាមអឺតមើលតាមប្អួយឡានដើម្បីចំណាំផ្លូវបន្ទាប់មកទៀតបរិះចំឡែងម្នាក់នោះក៏បានឈប់ឡាននៅត្រង់ផ្លូវ Gravel Driveway ហើយបរិះម្នាក់នោះបានចុះពីលើឡានបន្ទាប់មកគាត់ចូលទៅកៅអីខាងក្រោយដែលចារ៉េតកំពុងតែដេកផ្កាប់មុខនៅទីនោះសកម្មភាពដែលបរិះម្នាក់នោះធ្វើគាត់ចាប់ដើមធ្វើអំពើអសីលធម៌ទៅលើចារ៉េត sexual assault ទៅលើក្មេងហ្នឹងអបិនឹងអក្រក់មែនតើធ្វើអំពើអក្រក់ទៅលើកូនក្មេងហើយក្រោយមកទៀតហ្នឹងអបិនឹងគាត់បានដឹកចារ៉េតទៅទម្លាក់ចោលនៅឯក្នុងក្រុងបើសិនជាដើរពីទីតាំងហ្នឹងទៅកាន់ផ្ទះចារ៉េតវិញចំណាយរយៈពេល2នាទីនិយាយទៅអបិនឹងធ្វើសកម្មភាពទៅលើក្មេងប្រុសហ្នឹងហើយអបិនឹងទៅទម្លាក់ក្មេងហ្នឹងឲ្យដើរទៅផ្ទះវិញអញ្ចឹងណាហើយអបិនឹងនៅពេលដែលទម្លាក់ចារ៉េតចេញពីលើឡានអបិនឹងបាននិយាយថាឲ្យរត់ទៅឲ្យឆ្ងាយទៅកុំងាកក្រោយឲ្យសោះតងាកប្រយ័ត្នគាត់បាញ់ណាហើយបើសិនជាមានណាគេដឹងរឿងហ្នឹងគាត់នឹងតាមមកសម្រាប់ចារ៉េតហើយហើយពាក្យសម្ដីនេះហើយដែលវាដូចទៅនឹងករណីរបស់ Jacob ដែល Trevor ជាមួយនឹង Aaron បានប្រាប់មកកាន់ប៉លីសប្រើពាក្យមកឃ្លៀនដូចគ្នាអញ្ចឹងអញ្ចឹងហើយដោយសារតែពាក្យទាំងអស់ហ្នឹងវាស្រៀងខ្លាំងទៅនឹងករណីបាត់ខ្លួនរបស់ Jacob ទើបនៅក្នុងឆ្នាំ2015នោះហើយដែលប៉លីសបានធ្វើការសាកសួរ Danny ហើយ Danny សហការមួយប៉លីសមែនតើហ្មង Danny បានបកគោសក់បកគោស្បែកជើងហើយនឹងកង់ឡានផកគាត់ទៀតដែននេះធ្វើការសហការជាមួយប៉ូលីសម៉ាសាតហ្មងណាហើយប៉ូលីសបានព្យាយាមតាមដានដែននេះដោយសម្ងាត់រយៈពេល2សប្តាហ៍ប៉ូលីសបានទៅផ្ទះប៉ារបស់ដែននេះដែលផ្ទះប៉ារបស់ដែននេះហ្នឹងក៏ស្ថិតនៅជិតកន្លែងបាត់ខ្លួននោះដែរប៉ូលីសបានរកឃើញនៅក្នុងផ្ទះនោះដូចជាស្បែកជើងពណ៌ខ្មៅញញួរប៉ុន្តែរបស់ទាំងអស់ហ្នឹងវាអត់មានអីពាក់ព័ន្ធទៅនឹងដែននេះនោះទេហើយនិយាយពីដានីវិញក្រោយមកគាត់បានទៅរស់នៅឯ Penisville នៅពេលដែលដានីទៅដល់ទីនោះភ្លាមក៏មានករណី sexual assault ទៅលើកុមារាទៅលើក្មេងប្រុសនៅក្នុង Penisville ហ្នឹងដែរនិយាយទៅក្មេងប្រុសហ្នឹងគាត់អត់មានបានបាត់បង់ជីវិតអីទេលក្ខណៈដូចករណីផុសចរិតអញ្ចឹងណាមិនសាបសន្ធិវៈទៅលើក្មេងហ្នឹងហើយតម្លាក់ក្មេងហ្នឹងចោលតាមផ្លូវអញ្ចឹងវិញណាដែលស្ដាប់ទៅវាប្រហាក់ប្រហែលជាពាក់ព័ន្ធទៅនឹងករណីរបស់ Jacob ផងដែរប៉ូលីសបានទៅសុំធ្វើការសហការជាមួយនឹងក្មេងប្រុសម្នាក់នោះដែលរងការបំពាននៅក្នុងទីតាំងនៅក្នុងតំបន់ Penisville ហ្នឹងឲ្យសហការនៅក្នុងករណីរបស់ Jacob ឲ្យជួយផ្ដល់ព័ត៌មានមកកាន់ប៉ូលីសអញ្ចឹងណាសម្រាប់ករណីរបស់ Jared វិញ
ប៉ូលីសនៅតែរក្សាអាវរបស់ចារិតដែលកើតឡើងនៅថ្ងៃកាត់ហេតុកាលពីឆ្នាំ1989នោះប៉ូលីសបានរក្សាអាវនឹងទុកមករហូតហើយនៅក្នុងឆ្នាំ2015នេះប៉ូលីសមានសរសៃសក់របស់ដានីហើយអញ្ចឹងប៉ូលីសបានយកសក់របស់ដានីហ្នឹងមកពិនិត្យ DNA ជាមួយនឹងកាអាវរបស់ចារិតនោះហើយក៏ហៅឃើញថាវាស៊ីគ្នាវាដូចគ្នាតែម្ដងនៅក្នុងឆ្នាំ2015ហ្នឹងប៉ូលីសបានរកឃើញជនសង្ស័យប៉ុន្តែប៉ូលីសអត់អាចដោះស្រាយក្តីអត់អាចបំបែកក្តីរបស់ចារិតនឹងបានទេពីព្រោះតែវាក្តីហ្នឹងវា expire វាកន្លងផុតទៅវាចូលដល់ក្តីមួយដែលហួស delay ដែលហួសពេលដែលប៉ូលីសត្រូវដោះស្រាយអីអញ្ចឹងហើយនៅក្នុងឆ្នាំ2015ហ្នឹងប៉ូលីសអត់អាចចាប់ខ្លួនដេននីនៅក្នុងករណីរបស់ចារិតបាននោះទេប៉ុន្តែដោយសារតែប៉ូលីសមានភស្តុតាង DNA ទើបប៉ូលីសអាចមានសិទ្ធិគ្រប់គ្រាន់នៅក្នុងការឆែកឆេរផ្ទះរបស់ដានីនៅថ្ងៃទី28ខែ7ឆ្នាំ2015ពេលដែលប៉ូលីសចូលទៅឆែកឆេរនៅក្នុងផ្ទះរបស់ដានីប៉ូលីសបានរកឃើញកាសែតហើយនិងខ្នោះដៃនៅក្នុងផ្ទះបាយនៅក្នុងថតតុកមិនថាប៉ុណ្ណឹងទេនៅក្នុងធុងសម្រាមចំនួន4នៅក្នុងផ្ទះផតដានីហ្នឹងសុទ្ធសឹងតែជាកាអាវរបស់ក្មេងផោះលើពីនេះទៀតប៉ូលីសបានរកឃើញកាសែតចាស់ចាស់ដែលប្រើហើយបោះចោលនៅក្នុងធុងនោះនិយាយទៅអាការពីជំនាន់មុនណាគេនិយមប្រើកាសែតហ្នឹងហើយហើយនៅក្នុងផ្ទះរបស់ដានីហ្នឹងសុទ្ធតែអាកាសែតចាស់ចាស់ទាំងអស់ហ្នឹងនៅក្នុងដុំកាសែតទាំងអស់ហ្នឹងគឺសុទ្ធតែជាការថតពីសកម្មភាពបំពេញទៅលើក្មេងផោះផ្សេងផ្សេងគ្នាអ្នកសរុបជារួមមកប៉ូលីសបានរកឃើញមានខ្សែអាត់ចំនួន19ទៅលើក្មេងៗផុសទាំងអស់នោះសតសឹងតែជាខ្សែអាត់អាភៀសនៅពេលនោះផងដែរគេបានរកឃើញថាដេនីនឹងបានប្រព្រឹត្តបទល្មើសបំពានសេពសន្ថវៈទៅលើកុមារាចំនួន27ករណីអញ្ចឹងគេក៏បានឃាត់ខ្លួនដេនីមិនថាតែប៉ុណ្្នឹងទេដេនីក៏មានមេធាវីជួយការពារក្តីឲ្យគាត់ផងដែរហើយដានីគាត់ក៏មានមេធាវីជួយការពារក្តីឲ្យគាត់ផងដែរដោយមេធាវីការពារក្តីឲ្យដានីហ្នឹងណាជួយឲ្យដានីជាប់គុកយូរបំផុតធំចន្លោះពី17ទៅ20ឆ្នាំនិយាយទៅកាន់គ្រួសាររបស់ Wadling វិញពួកគាត់រាល់ឆ្នាំតែងតែដុតទៀននៅលើនំខេកដើម្បីរំលឹកដល់ខួបកំណើតរបស់ Jacob ដោយគាត់តែងតែសង្ឃឹមថា Jacob អាចនឹងមានជីវិតនៅកន្លែងណាមួយអញ្ចឹងទៅប៉ុន្តែនៅពេលដែលគាត់បានដឹងការពិតវាពិតជាសែតខ្លាំងមែនតើនិយាយទៅកាន់ពាក្យសារភាពរបស់ដានីវិញដានីបានសារភាពប្រាប់មកកាន់ប៉ូលីសថានៅយប់ថ្ងៃដែលចេះខំបានបាត់ខ្លួនហ្នឹងណានៅយប់នោះដានីគាត់កំពុងតែបើកឡានលេងចុះឡើងបើកកំដរអារម្មណ៍នៅក្នុងក្រុងសែតចុះសែតហ្នឹងដោយមិនដឹងថាទៅណាទេបើកក៏ទៅដល់ផ្លូវ Gravel Drive Wayគាត់បានឃើញក្មេងប្រុស3នាក់កំពុងតែជិះកង់ចូលទៅក្នុងក្រុងហើយនៅពេលនោះដែរដានីគាត់បានចតឡាននៅក្បែរផ្លូវ Gravel Drive ហ្នឹងដើម្បីរង់ចាំឲ្យក្មេងៗហ្នឹងជិះត្រឡប់មកវិញដោយដែល Trevor ហើយនិង Aaron បានប្រាប់ទៅកាន់ប៉ូលីសចឹងថាបានឃើញមានបរិសម្នាក់ដើរចេញមកស្កាត់ផ្លូវពួកគេហើយបានប្រាប់ឲ្យពួកគេហ្នឹងដេកផ្កាប់មុខនៅក្នុងបន្លាយហើយបាននិយាយពីដានីវិញគាត់បានដាក់ខ្នោះដៃ Jacob ហើយចាប់ខ្លួន Jacob ចូលទៅអង្គុយក្នុងឡាននៅកៅអីខាងមុខហើយបើកឡានចេញទៅនៅពេលដែល Jacob អង្គុយនៅក្នុងឡានហ្នឹង Jacob យំខ្លាំងមែនតើហើយសួរថាខ្ញុំធ្វើអីខហើយនៅពេលដែលប៉ូលីសចេញស្វែងរក Jacob នៅយប់នោះ
ដានីបានប្រាប់ឲ្យ Jacob នឹងឱនទៅខាងក្រោមកុំឲ្យងើបក្បាលមកលើប្អូនឡានហេឡូគេមើលឃើញ Jacob អីចឹងបន្ទាប់មកដានីក៏បានបើកឡានដឹក Jacob ទៅផ្ទះដែលគាត់រស់នៅក្នុង Pennsylvania នោះហើយគាត់បានប្រាប់ឲ្យ Jacob នឹងចុះពីលើឡានដោយគាត់បានដោះខ្នោះដៃចេញពីដៃរបស់ Jacob ហើយបានប្រាប់ឲ្យ Jacob នឹងដោះអាចេញទៅបន្ទាប់មកគាត់ចាប់ផ្ដើមធ្វើសកម្មភាពអសិលធម៌បំពានទៅលើ Jacob នៅពេលនោះដែរ Jacob ចាប់ផ្ដើមយំខ្លាំងមែនទែនដោយសារតែខ្លួនគ្នានឹងអត់មានពាក់អាវទេហើយអាកាសធាតុត្រជាក់ខ្លាំងមែនទែន Jacob គិតតែពីស្រីថាចង់ទៅផ្ទះវិញចង់ទៅផ្ទះវិញ Danny បានប្រាប់ឲ្យ Jacob ថាអូខេពាក់អាវវិញទៅបន្ទាប់ពីគាត់ធ្វើសកម្មភាពអីនឹងហើយឲ្យ Jacob ពាក់អាវវិញទៅនៅពេលនោះ Danny ក៏បានឮសំឡេងប៉ូលីសជិះកាត់ផ្ទះគាត់ដោយសារតែអំឡុងពេលនោះប៉ូលីសជិះល្បាតទេប៉ូលីសអត់មានមកធ្វើអីទេប៉ុន្តែនិយាយពី Danny វិញដោយសារតែមានខ្លួនណោះគិតថាប៉ូលីសនឹងជិះមកផ្ទះគាត់ដើម្បីចាប់គាត់ហើយគាត់ភ័យខ្លាំងមែនទែនហើយណាមួយទៀតក៏ខ្លាច Jacob នឹងស្រែកឬក៏រត់ទៅខាងក្រៅអាចឲ្យប៉ូលីសបានដឹងអញ្ចឹងហើយ Danny ក៏បានប្រាប់ឲ្យ Jacob អង្គុយបែរខ្នងអង្គុយបែរខ្នងហើយនៅពេលនោះដែរ Danny គាត់បានយកកាំភ្លើងបាញ់ពីក្រោយក្បាលរបស់ Jacob ប៉ុន្តែកាំភ្លើងនៅពេលនោះវាកាំងអញ្ចឹងហើយគ្រាប់កាំភ្លើងវាអត់ចេញមកទេហើយបាននិយាយពី Jacob វិញគ្នាអង្គុយបែរខ្នងនឹងអត់មានដឹងរឿងអីកើតឡើងទេអត់មានដឹងថាគេកំពុងតែយកកាំភ្លើងភ្ជុំក្បាលខ្លួនឯងទេបន្ទាប់មក Danny គាត់បានព្យាយាមបាញ់លើកទី2នៅពេលនេះហើយដែល Jacob គាត់បានដេកដួលទៅលើក្តារនិយាយទៅ Jacob គាត់បានបាត់បង់ជីវិតបាត់ទៅហើយ Danny គាត់បានទុកសាកសព Jacob នៅផ្ទះនោះអប Danny ហ្នឹងបានបើកឡានចេញពីផ្ទះចំណាយរយៈពេលប្រហែលជា2ម៉ោងក៏ទៅកន្លែងមួយដើម្បីជីកសាកសព Jacob អញ្ចឹងណាកន្លែងទី1ដែលគាត់ទៅហូរហ្នឹងវាចង្អៀតវាមានថ្មគាត់អាចជីកបានហើយវាចង្អៀតអញ្ចឹងហើយគាត់ក៏បានជីកទៅទីតាំងកន្លែងទី2ទៅជីកដីទុកចោលនៅហ្នឹងហើយគាត់បានត្រឡប់មកផ្ទះគាត់វិញដើម្បីយក Jacob ទៅកប់នៅពេលដែលគាត់កប់ហើយបានគាត់នឹកឃើញថានៅសល់ស្បែកជើងផោះ Jacob ទៀតនៅផ្ទះហ្នឹងអត់បានយកមកជាមួយអញ្ចឹងហើយគាត់បានត្រឡប់ទៅយកស្បែកជើងហ្នឹងហើយយកមកបោះចោលទីតាំងដែលកប់ Jacob ហ្នឹងដែរតែចង់និយាយថាស្បែកជើងនោះបានកប់ណាគឺបោះចោលនៅលើដីនឹងតែម្ដងនិយាយបន្ទាប់មកទៀតបន្ទាប់ពីមួយឆ្នាំក្រោយមកគាត់ក៏បានទៅផ្លាស់ប្ដូរកន្លែងដែលកប់ Jacob នឹងបើកាត់ទៅ Jacob គាត់បានបាត់ខ្លួនអស់រយៈពេល27ឆ្នាំហើយតម្រាំតែដោះស្រាយរឿងក្តីនឹងបានដឹងការពិត It's so sad ដែលយើងបានដឹងថា Jacob គាត់បានស្លាប់បាត់តាំងពី27ឆ្នាំមុនមកម្ល៉េះនៅខែ1ឆ្នាំ2017គេបានបញ្ជូន Danny ទៅជាប់គុកហើយទោះតែគាត់ត្រូវជាប់គុកហ្នឹងរយៈពេល20ឆ្នាំដោយអ្វីដែលមេធាវីកម្មពីក្តីគាត់ស្នើសុំអញ្ចឹងណា20ឆ្នាំអញ្ចឹងហើយធ្វើឲ្យមនុស្សទូទៅមនុស្សភាគច្រើនអត់មាននរណាគេទទួលស្គាល់ថា Danny ហ្នឹងសមតែជាប់គុកប៉ុណ្្នឹងឯងពួកគាត់សុទ្ធតែជឿជាក់ថា Danny ហ្នឹងសមតែទទួលបានទោសធ្ងន់ជាងហ្នឹងមើលកិតមើលអប៉ៈហ្នឹងធ្វើបាបក្មេងអស់ច្រើនអ្នកមែនតែនកសែតដែលប៉ូលីសបានរកឃើញមាន19ខ្សែអាត់ដែលបានថតហើយករណីដែលគាត់ជាប់ពាក់ព័ន្ធហ្នឹងគឺមាន27ករណីអ្នកគ្នាជឿអត់ថាប៉ាក់ហ្នឹងប្រហែលជាអាចបំពេញក្មេងៗលើសពី27ករណីហ្នឹងទៀតហើយខ្ញុំអាណិត Jacob ខ្លាំងមែនតើជាពិសេសគ្រួសារផោះ Jacob
ដែលពួកគាត់តែងតែរងចាំ Jacob ត្រឡប់មកវិញពួកគាត់តែងតែដកទៀននៅលើនំខេករាល់ថ្ងៃគប់ណៅរបស់ Jacob ដោយសង្ឃឹមថា Jacob អាចត្រឡប់មកវិញនិងមានជីវិតរស់នៅប៉ុន្តែជាចុងក្រោយគាត់ទទួលបានដំណឹងដ៏សោកសៅដែល Jacob បានបាត់បង់អាយុជីវិត So រឿងនេះគឺសាច់ខ្លាំងមែនតើហ្មងនិយាយទៅ mostly criminal mostly រឿងគិតកម្មពេលដែលសាប់ហើយអត់មានអារម្មណ៍ល្អទេខ្ញុំមិនដឹងថាបងប្អូនទាំងអស់គ្នាមានអារម្មណ៍ចឹងអត់ទេមានអារម្មណ៍ថា sad at least finally យើងបានដឹងការពិតថានរណាគេជាឃាតករដែលបានសម្លាប់ Jacob ហើយក៏ហៅយុត្តិធម៌ឲ្យ Jacob បានផងដែរអញ្ចឹងហើយបានថាក្មេងៗតាណាមកណាកុំឲ្យគ្នាដើរយប់ប្រឡប់ជ្រៅពេកព្រោះជួបមនុស្សគាត់យើងមើលមិនឃើញទេក្មេងៗបងប្អូនយើងដែរនៅទីជនបទណាកុំដើរយប់ប្រឡប់អីតឯងអត់មានមើលធំនាំទៅកុំអីដើម្បីការពារខ្លួនគួរតែមានមើលធំទៅជាមួយយើងអញ្ចឹងណាហើយករណីរបស់ Jacob ញោមអាណិតគាត់ខ្លាំងមែនតើជូនពរគាត់បានទៅកាន់សុគតិភពយ៉ាងណាមិញនៅពេលដែលយើងស្ដាប់រឿងកណ្ដីគិតកម្មអីណាមួយក៏ដោយយើងយកវាធ្វើជាបទពិសោធន៍ដែលអ្នកតៃបានចងកាត់ហើយយើងខ្លួនឯងនេះជាផុតពីអំពើអាក្រក់ទាំងអស់នោះហើយចេះការពារខ្លួននៅពេលដែលយើងស្ថិតនៅក្នុងស្ថានភាពអាក្រក់អីណាមួយនឹងឲ្យឧទាហរណ៍ថានៅក្នុងករណីរបស់ Jacob នេះជាក់ស្ដែងបើសិនជាយើងជាមនុស្សធំមានកូនក្មេងអីតូចៗកុំឲ្យគាត់ទៅណាមកណានៅទីកន្លែងយប់អាងឹតអីតាមម្នាក់ឯងយើងមើលគាត់ការពារគាត់ហើយក៏ដូចគ្នាបងប្អូនដែលមានវ័យក្មេងៗត្រូវចេះការពារខ្លួនទៅណាមកណាផ្ដល់តំណែងឲ្យមនុស្សធំហើយបើយល់ល្អកុំទៅតាមម្នាក់ឯងត្រូវតែមានមនុស្សធំជួយការពារយើងពីព្រោះតែទោះបីជាយើងនៅក្មេងយើងជាក្មេងដែលរឹងមាំក្លាហានក៏ពិតមែនប៉ុន្តែនៅពេលយើងស្ថិតនៅក្នុងករណីជួបមនុស្សអាក្រក់យើងអត់មានកម្លាំងតទល់ទេពីព្រោះតែយើងក្មេងយើងអត់អាចតទល់ទៅនឹងមនុស្សធំអាក្រក់ទាំងអស់នោះបានទេអញ្ចឹងយល់ល្អនិយាយតដែរជាតដែរត្រូវតែមានមនុស្សធំជួយការពារកូនក្មេងជាយើងនេះដែលមានកម្លាំងសោយហើយដូចអ្នកគ្នាបានលឺចឹងសម្រាប់ខ្ញុំស្អកខ្លាំងមែនតើខ្ញុំអង្គុយថតនឹងឡើងមួយម៉ោងជាងហ្នឹងអ្នកគ្នាហើយខ្ញុំនឹងអង្គុយកាត់ទៀតប្រហែលវាមិនដល់មួយម៉ោងជាងទេចឹងអ្នកគ្នាជួយចែកលេខវីដេអូនេះទៅកាន់បងប្អូនយើងដែលចូលចិត្តស្ដាប់ប្រភេទរឿងក្តីគិតកម្មឲ្យពួកគាត់បានដឹងផងហើយ channel នេះខ្ញុំតាមបង្កើតថ្មីចឹងខ្ញុំអត់ទាន់បានដាក់ add បន្ថែមទេដូចគ្នាយើងឃើញចឹងអត់ទាន់បាន add ទេហើយក៏អត់ទាន់បានចំណោយដែរអញ្ចឹងជួយចែករំលែកទៅកាន់បងប្អូនឬក៏មិត្តភ័ក្តិដែលគាត់ចូលចិត្តស្ដាប់ប្រភេទរឿងកណ្ដីគិតកម្មអរគុណអ្នកគ្នាដែលបានគាំទ្រ channel Bazaia Cast យើងនឹងជួបគ្នានៅ video ក្រោយជម្រាបលាបាយបាយ